บัดសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាវត្ថុស័ក្តិសិទ្ធិទាំង4នាំមហាលាភដល់អ្នកនិងតាមថែរក្សាអ្នកសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីវត្ថុស័ក្តិសិទ្ធិទាំង4នេះថានឹងមានលាភសំណាងអ្វីខ្លះពិសេសនោះគឺនឹងតាមថែរក្សាពុកម៉ែបងប្អូនត្រង់ចំណុចណាខ្លះសូមមកទស្សនាជាមួយនឹងយើងខ្ញុំដូចតទៅបើតាមការសិក្សាតាមក្បួនបុរាណមនុស្សម្នាក់សុទ្ធតែមានគេតាមថែរក្សាបើគ្រាន់តែយើងមិនដឹងហើយវាជានិស្ស័យរបស់អ្នកទៅតាមកាលមើលរូបទាំង4នេះបើអ្នកមានអារម្មណ៍ថាចូលចិត្តរបស់ស័ក្តិសិទ្ធិណាមួយខ្លាំងជាងគេមានន័យថារបស់នោះនឹងតាមថែរក្សាអ្នកទទួលបាននៅលាភសំណាងធំជាក់ជាពុំខានឥឡូវនេះដល់ពេលជ្រើសរើសហើយរើសរួចហាមដូរចិត្តរួចមើលពីមហាលាភសំណាងរបស់អ្នកតាមរបស់ដែលអ្នកពេញចិត្តបំផុតខ្ញុំបាទនឹងធ្វើការបង្ហាញជូននៅវត្ថុស័ក្តិសិទ្ធិទាំង4ដូចតទៅវត្ថុស័ក្តិសិទ្ធិទី1ម៉ោងនៃលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ថ្ងៃលាភគឺថ្ងៃច័ន្ទនិងថ្ងៃសុក្រថ្ងៃលាភធំគឺថ្ងៃទី1ពណ៌នៃលាភសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលាភសំណាងគឺលេខ22និងលេខ55ការរកទទួលទានគ្រប់ច្រកល្ហកគឺសុខសប្បាយទទួលលាភជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនមានជាបញ្ហានោះទេអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកកុំសោះអង្គើយត្រូវរវះដៃជើងព្រោះមិនដូច្នេះទ្រព្យលាភដែលបំរុងធ្លាក់ដល់ដៃអ្នកត្រូវបោលហួសធ្លាក់ទៅលើដៃអ្នកដទៃវិញជាក់ជាពុំខានរីឯបញ្ហាសេចក្តីស្នេហាវិញបើពុំទាន់មានគូគាប់ពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកគូមិត្ត100ឆ្នាំក្នុងជីវិតអញ្ចឹងនេះគឺជារូបតំណាងឲ្យទី1អញ្ចឹងខ្ញុំបាទនឹងធ្វើការបង្ហាញជូននៅរូបតំណាងវត្ថុស័ក្តិសិទ្ធិទី2មានន័យដូចតទៅម៉ោងនៃលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ថ្ងៃលាភគឺថ្ងៃច័ន្ទនិងថ្ងៃសៅរ៍ថ្ងៃលាភធំគឺថ្ងៃទី10ពណ៌នៃលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនៃលាភសំណាងគឺលេខ4និងលេខ23រាល់ការងាររកទទួលទានលុយកាក់ហូរចូលដូចទឹកបាក់ទំនប់គួរណាប្រញាប់រុរះប្រមូលកើបដាក់ចំណែកការធ្វើដំណើរទៅណាមកណាពុំជាមានជាបញ្ហានោះទេបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើលោកអ្នករៀបចំសំគុំគ្រួសារជាពេលវេលាល្អប្រពៃបំផុតអញ្ចឹងនេះគឺជាវត្ថុស័ក្តិសិទ្ធិទី2ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅវត្ថុស័ក្តិសិទ្ធិទី3ម៉ោងនៃលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចថ្ងៃលាភគឺថ្ងៃអង្គារនិងថ្ងៃពុធថ្ងៃលាភធំគឺថ្ងៃទី15ពណ៌នៃលាភសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនៃលាភសំណាងគឺលេខ9និងលេខ11
បើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងផ្លែផ្កាឆ្លើយតបមកវិញបើគប់ប្រសើរផងដែរហើយរាល់ការងាររកទទួលទានមានលៀបចូលលុយកាក់ហូរចូលច្រើនអាចនឹងមានអ្នកនាំប្រាក់មកឲ្យដល់មុខហាងថែមទៀតផងចំណែកការធ្វើដំណើរទៅណាមកណាគឺមេឃស្រឡះល្អណាស់សម្រាប់អ្នកចង់ចេញដំណើរកម្សាន្តរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពបើស្រស់ស្រាយនិងផ្អែមល្ហែមល្អជាប្រពៃអញ្ចឹងនេះគឺជារូបបាវត្ថុស័ក្តិសិទ្ធិទី3ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅរូបវត្ថុស័ក្តិសិទ្ធិទី4ដូចតទៅម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ថ្ងៃនៃលៀបសំណាងគឺថ្ងៃពុធនិងថ្ងៃអាទិត្យថ្ងៃលៀបធំគឺថ្ងៃទី15ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌បៃតងលេខនៃលៀបសំណាងគឺលេខ7និងលេខ15រាល់ការងាររកទទួលទានរបស់លោកអ្នកមានលៀបចូលជាលំដាប់មុខតំណែងក៏ឡើងចំណែកការធ្វើដំណើរទៅណាមកណាគឺជួបតែសុខសប្បាយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់ឱនឲ្យគ្នាល្អជាប្រពៃអញ្ចឹងនេះគឺជាអត្ថន័យនៃរូបបាវត្ថុស័ក្តិសិទ្ធិទាំង4ដែលពុកម៉ែបងប្អូនមិនធ្លាប់បានដឹងពេលណាដែលពុកម៉ែបងប្អូនបានមានរូបវត្ថុស័ក្តិសិទ្ធិទាំង4នេះនៅបាទក្នុងផ្ទះឬមួយក៏គោរពបូជានោះលៀបសំណាងក៏ដូចជាអ្នកថែរក្សាទៅតាមការជម្រាបជូនរបស់យើងខ្ញុំហើយសូមធ្វើការបួងសួងបាទបែបបន់ដោយខមមិនពាក្យបាទសាធុទាំងអស់គ្នាអញ្ចឹងចំពោះការជម្រាបជូននៅអត្ថបទនេះផងដែរគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃជារៀងរាល់ថ្ងៃថ្មីបន្ថែមទៀតព័ត៌មានតកតងជាមួយនឹងសុខភាពនិងសម្រស់បាទក្បួនទស្សទីដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃតែមុននឹងធ្វើការបញ្ចប់នៅអត្ថបទរបស់យើងខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនបាទដែលនិយមតាមដានទស្សនានោះបាទឲ្យជួបតែសំណាងល្អនិងបាទមានសុខភាពល្អបាទនឹងមានទ្រព្យសម្បត្តិហូរហៀពិសេសនោះគឺមានសុភមង្គលនៅក្នុងក្រុមគ្រួសារបាទទាំងអស់គ្នាផងដែរពីខ្ញុំដនមូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងវិលមកជួបគ្នានៅអត្ថបទថ្មីក្រោយៗទៀតបាទសូមអរគុណ